ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាណែណែបងប្អូនកញ្ញានាងខ្ញុំបានក្រួយខ្លងណាបងប្អូនទុំល្អមែនតែនក្រួយហ្នឹងទិញមកផ្ញើអ៊ំទេតាមពិតទៅមិនមែនទិញមកហូបខ្លួនឯងទេណាបងប្អូនដោយសារតែគាត់ថាចង់ហូបប្រហែលថ្ងៃហើយអញ្ចឹងពេលឃើញគេលក់គាត់ទិញមកឲ្យគាត់ទៅនៅគាត់នៅក្នុងផ្ទះរបស់គាត់បងប្អូនគាត់នៅក្នុងខ្ទមរបស់គាត់អញ្ចឹងគាត់អត់ដឹងថាខ្ញុំទិញក្រួយមកឲ្យទេចាំមើលចាំមើលនេះខ្ញុំយកទៅឲ្យគាត់ណាគាត់អត់ដឹងទេ គាត់នៅមើលទូរស័ព្ទអញ្ចឹងណាបងប្អូនតែហើយយើងទៅដល់នេះណែណែទិញក្រូចអោយគាត់ថាអូយទិញមកអុយអីដល់ពីទិញអីច្រើនម្ល៉េះគាត់ឃើញយើងទិញច្រើនណាដល់ពេលអញ្ចឹងមានណាទិញមកអុយអ៊ំអីចុះឡើងហូបជាមួយអ៊ំដែរហូបទាំងពីរនាក់ប៉ុណ្ណយទេកុំពិបាកពេកអញ្ចឹងណាទិញមកអុយអ៊ំទេប៉ុន្តែបាញ់យាយតែទិញមកអុយអ៊ំហូបដែរនឹងឯងព្រោះចុះឡើងហ្នឹងហូបជូរក្រូចទៀតនឹងឯងព្រោះមនុស្សចូលចិត្តមកជូរបងប្អូនហើយអ៊ំគាត់អ្នកធ្វើទឹកគ្រឿងថ្ងៃនេះហើយនាងខ្ញុំហ្នឹងអឺឃើញហើយតំណងខ្លាំងពេកបងប្អូនទ្រាំបានក៏ដាក់មុនអ៊ំមួយម៉ាត់ទៅក្រូចហ្នឹងគឺថាសាច់ហ្នឹងទុំល្អហើយពួរលឿងទៀតបងប្អូនហូបបដើនិយាយគ្នាលេងបដើបងប្អូននាងខ្ញុំនេះថាអីបងប្អូនអីយកអីមកអុយអ៊ំក៏ហូបនោះជាមួយអ៊ំនឹងឯងមិនអុយតែអ៊ំទេបើស្រុបនិយាយទៅគឺថាយកមកហូបទាំងអស់ទៅគ្នាហ្នឹងហើយនាងខ្ញុំនឹងបានជូរអញ្ចឹងឯងគ្មានត្រឡប់ទៅវិញទេនៅតាន់តែបានហូបនឹងឯងបានទេក្រូចនឹងល្អមែនតែនក្រូចខ្លងបងប្អូនក្រូចខ្លងនឹងឯងនៅភូមិរបស់នាងខ្ញុំគេហៅក្រូចខ្លងហើយទុំល្អទៀតនាងខ្ញុំឲ្យតែឃើញក្រូចគឺថាចូលចិត្តមែនតែនបងប្អូនឃើញវីដេអូមុនរបស់នាងខ្ញុំអត់ហូបនេះក្រូចភ្លាបងប្អូននាងខ្ញុំយកក្រូចភ្លាមកហូបអត់ដោយសារតែចង់ហូបមកជូរខ្លាំងពេកឲ្យតែចង់ហូបក្រូចភ្លាក្រូចឆ្មាយហ្នឹងនាងខ្ញុំហ្នឹងហូបបានទាំងអស់ហ្នឹងគឺថាឲ្យតែហូបទៅឆ្ងាញ់មិនឆ្ងាញ់ក៏ឆ្ងាញ់ដែរមើលតែរូបរាងមើលតែមុខមាត់របស់នាងខ្ញុំទៅគឺថាចូលចិត្តហូបហើយហូបបានទៀតបងប្អូនហូបបានមែនតើមិនថាបាយមិនថាជូរទេមួយថ្ងៃហ្នឹងហូបតែមួយជូរនឹងគ្មានចេះធុញចេះអីទេហើយបានពីនេះអ៊ំទៀតក៏នំនេះហូបនិយាយពីនេះពីនោះពីនោះពីនោះអីណាបងប្អូនតាមបាច់មើលរូបរាងបាច់មើលសក់ទេសំបីតែសក់កំបានសិតដែរបញ្ញាពេកបងប្អូនឃើញគេលក់ក្រូចល្អពេកចឹងគាត់ទិញផ្ញើគាត់ប៉ុណ្ណោយទៅដោយសារតែយើងទិញមក surprise គាត់ដែរអញ្ចឹងណាថ្ងៃមុនហ្នឹងទៅរកទិញតាមដើមគេលក់ហ្នឹងអត់មានហើយស្រាប់តែឃើញគេលក់អញ្ចឹងក៏ទិញមកបដ ாய் ទៅមិនទិញអុយអមណាម្នាក់ឯងណាឆ្វែលចុះឆ្វែលឡើងក្មួយហូបដែរហូបជុំគ្នាតែប៉ុណ្ណោយទេប្រក្រូចពីផ្លែដែរអញ្ចឹងណាបងប្អូនហូបឡើងអស់ផ្លែក្រូចពីនេះអ៊ំគាត់មិនសូវប្រហែលទេពិសេសនាងខ្ញុំហ្នឹងមួយថ្ងៃហ្នឹងមកបបួលគ្នាតែរទៅប៉ែតអញ្ចឹងណាបងប្អូនដោយសារតែមួយថ្ងៃហ្នឹងតើតបានហូបយ៉ាងតិចក៏ម្ដងដែលបំបានហូបហ្នឹងនៅមិនសុកទេមិនសុកមិនសានទេមិនតបមិនតល់តើតបានហូបហ្នឹងឯងមកជូរមិនថាជូរអីទេគឺនាងខ្ញុំហ្នឹងចង់តែទាំងអស់ហ្នឹងគឺថាឆ្ងាញ់មែនតែនបងប្អូនស្រីគ្នាយើងបានដឹងឆ្ងាញ់ណាបងប្អូនហូបឡើងគ្រូបឡើងអស់មួយចាននោះឡើងអស់តែម្ដងអត់មានសល់អីទេហើយកំបានហៅណាហៅនៃមកហូបទេហូបទៅពីរនាក់ប៉ុណ្ណោយទេព្រោះនៅហ្នឹងគឺអត់មានអ្នកនៅទេដោយសារតែនៅទៅពីរនាក់អញ្ចឹងក៏ហូបទៅពីរនាក់ទៅបានដើរហៅគេហៅឯងទេឆ្ងាយពេកបើឡាយទៅជិះម៉ូតូទៅហៅគេ2 3គីឡូហ្នឹងមកវិញហ្នឹងល្វីងមុខបដ ாய் អូយនេះខ្ញុំនេះប៉ិននិយាយណាបងប្អូនចេះតែនិយាយកំប្លែងឲ្យបងប្អូនបានសើចទៅធ្វើមិនទេនាងខ្ញុំក៏ថ្ងៃនេះរៀងស្អកក៏បងប្អូនឲ្យអត់ស្រួលខ្លួនហើយក៏អត់សូវសប្បាយចិត្តដែរអញ្ចឹងណាអញ្ចឹងក៏និយាយលេងធម្មតាតាមដំណើរដើមតងអីតិចតួចទៅព្រោះអត់សូវសប្បាយចិត្តអញ្ចឹងនិយាយក៏មិនសូវជារស់រាយអីប្រហែលដែរទេបងប្អូនហើយបូករួមនឹងគ្រុនទៀតនាងខ្ញុំរៀងគ្រុនអីតិចដែរដល់ពេលអញ្ចឹងក៏សំលេងមិនសូវព្រោះមិនសូវពិសាអីដូចពីមុនអញ្ចឹងណាហូបឡើងអស់ហើយបងប្អូនអំបិលមួយចានក្រូចមួយចានហ្នឹងគឺស្មើដៃគ្នាតែម្ដងអស់ច្រាញ់បានពិលបានអីហ្នឹងគឺថាអែមតែម្ដងប៉កែហូបណាបងប្អូនចេញពីហូបក្រូចមកហូបផ្លែពោតបារាំងទៀតនេះឃើញអត់ហូបឆ្នាំមែនតើនាងខ្ញុំហ្នឹងគឺថាប៉កែហូបដូចនាងខ្ញុំថាហ្នឹងអីហូបមិនអោយសល់អីទេនេះ